Hi, Lena. How is your English practice going? សួស្តីលីណាការហាត់ភាសាអង់គ្លេសរបស់អ្នកដំណើរការយ៉ាងម៉េច Hi, Tom. It is going well, but listening is still difficult. សួស្តីតូមវាល្អប៉ុន្តែការស្ដាប់នៅតែពិបាក Listening is very important for speaking. ការស្ដាប់មានសារៈសំខាន់ណាស់សម្រាប់ការនិយាយ បាទឃីងដឹងតើឃីមអាចធ្វើឲ្យការស្ដាប់ប្រសើរឡើងដូចម្ដេច You should listen to English videos or podcasts every day. តើខ្ញុំត្រូវស្ដាប់វីដេអូឬ podcast អង់គ្លេសរៀងរាល់ថ្ងៃ Do I need to listen for a long time? តើខ្ញុំត្រូវស្ដាប់យូរទេ No. You can start with 5 or 10 minutes. ទេអ្នកអាចចាប់ផ្ដើមតែ5ឬ10នាទី What kind of videos should I listen to? ខ្ញុំគួរស្ដាប់វីដេអូប្រភេទណា Listen to simple English for beginners. ស្ដាប់អង់គ្លេសសាមញ្ញសម្រាប់អ្នកចាប់ផ្ដើម Should I listen only one time? ខ្ញុំគួរស្ដាប់តែម្ដងទេ No. You should listen many times. ទេអ្នកគួរស្ដាប់ច្រើនដង What should I do when I do not understand? ខ្ញុំគួរធ្វើដូចម្ដេចបើខ្ញុំមិនយល់ That is okay. Just keep listening. វាមិនអីទេគ្រាន់តែបន្តស្ដាប់ Should I pause the video? តើខ្ញុំគួរផ្អាកវីដេអូទេ Yes. Pause the video and repeat the sentence. បាទផ្អាកវីដេអូហើយនិយាយប្រយោគនោះឡើងវិញ Repeat out loud? និយាយឡើងវិញដោយសំឡេងមែនទេ Yes. Speak out loud, not in your head. បាទនិយាយដោយសំឡេងមិនមែនតែនៅក្នុងចិត្តទេ Why is speaking out loud important? ហេតុអ្វីការនិយាយដោយសំឡេងសំខាន់ Because it helps your pronunciation and confidence. ពីព្រោះវាជួយការបញ្ចេញសំឡេងនិងទំនុកចិត្ត Should I repeat one sentence or many sentences? ខ្ញុំគួរនិយាយឡើងវិញប្រយោគមួយឬច្រើន Start with one short sentence. ចាប់ផ្ដើមពីប្រយោគខ្លីមួយ How many times should I repeat it? ខ្ញុំគួរនិយាយឡើងវិញប៉ុន្មានដង Repeat it 3 to 5 times. និយាយឡើងវិញ3ទៅ5ដង What if my pronunciation is not good? បើការបញ្ចេញសំឡេងខ្ញុំមិនល្អចាំម៉េច Do not worry. It will improve with practice. កុំបារម្ភវានឹងប្រសើរឡើងតាមការហាត់ Can I use subtitles? ខ្ញុំអាចប្រើអក្សររត់ក្រោមបានទេ Yes. Use English subtitles, not your language. បាទប្រើអក្សររត់អង់គ្លេសមិនមែនភាសារបស់អ្នក Should I repeat every day? ខ្ញុំគួរហាត់ listen and repeat រៀងរាល់ថ្ងៃទេ Yes. Daily practice is the best way. បាទការហាត់រៀងរាល់ថ្ងៃគឺល្អបំផុត How long should I practice listen and repeat? ខ្ញុំគួរហាត់ស្ដាប់និងនិយាយឡើងវិញប៉ុន្មាននាទី 10 to 15 minutes is enough. 10ទៅ15នាទីគ្រប់គ្រាន់ Will this help my speaking? វានឹងជួយការនិយាយរបស់ខ្ញុំទេ Yes. Listening and repeating helps you speak naturally. បាទការស្ដាប់និងនិយាយឡើងវិញជួយឲ្យអ្នកនិយាយបានធម្មជាតិ Thank you. I will start today. អរគុណខ្ញុំនឹងចាប់ផ្ដើមថ្ងៃនេះ Great. Keep listening, keep repeating, and keep improving. ល្អណាស់បន្តស្ដាប់បន្តនិយាយឡើងវិញហើយបន្តប្រសើរឡើង